anh nhận cờ cho rê su bóng ổn cho luôn chơi thì cờ prop án khả năng ní đại xem bạc na xem cái bò thật này lơ pleu về cái trái cào rong chặt cái trái đồn tiêu từ cái bông từ làng lịch pleu hai bóng ổn bị chia po ruột quạt màu nê sa tray màu bóng sầm nanh bóng tray nơi hai tam đong pleu về cái bò từ làng bóng ổn nữa tam đong pleu từ làng hiệt nọ rít nọ hơiហើយនេះគឺជាសកម្មភាពពួកគាត់ក្នុងគ្នាបងសំណាញ់បងប្អូនអាចមើលបានបងបានទេបងបានដែរនេះហើយនេះបងសំណាញ់ហើយទឹកឡើងរិចលិចភ្នាល់តែម្ដងបងប្អូនហើយបងប្អូនខ្លះគាត់ក្មេងៗគាត់មកលេងទឹកសប្បាយតែម្ដងទឹកឡើងហូរតាមថ្នល់រឹមដូចទឹកជ្រោះចឹងបងប្អូនសប្បាយខ្លាំងតែបងប្អូនដែលរស់នៅតាមបណ្ដោយដងស្ទឹងសង្កែសូមមេត្តាបង្កើនភាពប្រុងប្រយ័ត្នឲ្យបានខ្ពស់ខ្លាំងមែនទែនជាពិសេសបងប្អូនណាដែលមានមនុស្សចាស់ជរាក្នុងផ្ទះមានជនពិការនិងក្មេងតូចសូមមេត្តាបង្កើនភាពប្រុងប្រយ័ត្នពួកកម្ពស់ទឹកកាន់តែឡើងខ្ពស់វាឡើងប្រហែលជា13ទៅ14ម៉ែត្រចឹងបងប្អូនអាចមើលបានសកម្មភាពបងប្អូនប្រជាពលរដ្ឋគាត់បងសំណាញ់យកត្រីបងតាមផ្លូវហ្នឹងបងប្អូនបងឃើញទឹកកំពុងឡើងហើយគាត់នាំនេះបងតាមផ្លូវបងសំណាញ់តាមផ្លូវតែម្ដងបងប្អូននៅព្រៃកញ្ច្រែងស្រុកឯកភ្នំខេត្តបាត់ដំបងក្រោមដូនទាវរោងចក្រកញ្ចៅមើលបងប្អូនបានត្រីតើចូលមើលសកម្មភាពបងប្អូនប្រជាពលរដ្ឋយើងគាត់មកទីតាមដងផ្លូវអ្នកខ្លះក៏មកបងសំណាញ់អ្នកខ្លះក៏គាត់មកមើលអ្នកខ្លះក៏គាត់មកលេងទឹកអញ្ចឹងបងប្អូនណាដែលចង់មកលេងកំសាន្តទឹកមកខាងព្រែកនរិនព្រែកកញ្ច្រែងស្រុកឯកភ្នំខេត្តបាត់ដំបងបាននេះទឹកហូររឹមបងប្អូនទឹកកំពុងហូរនៅលើថ្នល់តែម្ដងហើយបងប្អូនគាត់កំពុងតែបងសំណាញ់ទឹកឡើងអ្នកខ្លះក៏ពិបាកចិត្តទៅបងប្អូនប្រជាពលរដ្ឋខ្លះក៏គាត់សប្បាយទៅឡើងខ្លាំងបងប្អូនហើយមានអ្នកដងត្រីទៀតបងប្អូននៅខាងមុខមានអ្នកដងត្រីអ្នកគេជីកមកទៅខាងនោះគេដងត្រីចឹងទៅហើយល្ងាចបានសបោមនុស្សផ្ទះលិចទៅកាយនេះសบายបងប្អូនទន្ទឹមការសบายសូមមេត្តាប្រុងប្រយ័ត្នផងបងត្រីនៅមុខផ្ទះបដោយនេះបងប្អូនមិនមែនបងនៅស្ទឹងទេព្រោះទឹកវាឡើងរែកថ្នល់ហើយបងសំណាញ់នេះទស្សនភាពបងប្អូនប្រជាពលរដ្ឋហើយចេញពីនេះទៅខ្ញុំនឹងទៅផ្សារទៀតព្រោះផ្សារនៅក្រុងបាត់ដំបងហ្នឹងក៏មានការលិចទឹកដែរតទៅពីចេញពីផ្សារនៅក្រុងបាត់ដំបងហើយខ្ញុំនឹងទៅឡាយនៅឯខាងរហាសួងព្រែកនរិនឲ្យបងប្អូនមើលទៀតថាទឹកវាឡើងខ្លាំងតែម្ដងនេះទឹកឡើងដូចទឹកជ្រោះអញ្ចឹង ប
សบายបងប្អូននៅណាគេចង់មកលេងកំសាន្តមកលេងបាននៅព្រៃកញ្ច្រែងនឹងប៉ុណ្្នឹងបានហើយសូមអរគុណសូមជម្រាបលា